អរគុណបងស៊ីនឿនស៊ីនឿនសូមជម្រាបជូនបងថាបរមត្ថទីបនីសង្ឃមហាដីកានឹងមានតែមួយភាកទេបងអត់មានភាកមួយវាពីរទេហើយចំណុចសំខាន់ដែលធ្វើឲ្យមនុស្សយើងយល់ច្រឡំពីរឿងបរតតូបជីវកប្រែតនឹងយើងយល់ច្រឡំដូចជាពួកប្រែតផ្សេងផ្សេងនៅនឹងជាតិភ្នំកិច្ចកោតមិនដូច្នោះទេឥឡូវខ្ញុំកណាខ្ញុំនឹងបើកបង្ហាញទាំងទំព័រទាំងអត្តបទឲ្យមើលតែម្ដងបាទឲ្យបងមើលនឹងគឺដើម្បីជាចំណេះចេះដឹងតែម្ដងបាទនេះបងគឺជាកម្ពីបរមត្ថទីបនីសង្ឃមហាដីកានៅត្រង់ទំព័រ302ណាបងស៊ីនឿនទំព័រ302នៅត្រង់ចំណុចត្រង់នេះបងត្រូវពិនិត្យមើលក្នុងភាសាបាលីគឺនិយាយជាប់តាក់ទងជាមួយនឹងពួកវិនបាតកសត្វអញ្ចឹងខ្ញុំនឹងអានបាលីនេះឲ្យបងស្ដាប់បន្តិចអ្នកហេសាពេវិនបាតិកាសូរាមិមៈហេតុកាអេវាតិសកាវតុងមែនពិតមែនពិតបុគ្គលមិនអាចដើម្បីពោលថាសត្វសូរៈដែលជីវិតអតិទៀតតាហេតុកៈមានន័យថាជាអ្នកដែលមិនអាចបានសម្រេចមគ្គផលបុគ្គលដែលបរិសន្ធិដែលហេតុកៈបរិសន្ធិនឹងគឺតែជាស្រាប់ប្រពោចយ៉ាងម៉េចឬប្រព្រឹត្តយ៉ាងម៉េចគឺមិនអាចបានមគ្គផលទេព្រោះខ្លួនឯងបរិសន្ធិជាចាំមកផ្លែតផ្លែរលោកក៏ដែរតោះមកកំពុងរបស់ត្រង់ចំណុចនេះសូមឲ្យបងមើលបើសិនថាសត្វដែលជាហេតុកៈបរិសន្ធិទុតិយគីបានស្ដាប់បទធោយណាក៏មិនអាចសម្រេចមគ្គផលក្នុងជាតិនោះអញ្ចឹងធ្វើអេអំពេសัพភាវតតាមសភាពពិតសត្វដែលជាវិនបាតកៈទាំងអស់មានធ្វើហេតុកៈក៏មានមានតែហេតុក៏មានឥឡូវបងពើពិនិត្យមើលត្រង់បាលីនេះដើមអេវញ្ចកតវាតេងអេកច្ចានំពយង្ករមេតាឧត្តរមេតាកុតាផស្សមតាទីនំធម្មាភិសមយោបេអត់មែនពិតក៏ឯសំបីរីកាត្រាស់ដឹងធម្មាភិសមយោសំបីរីកាត្រាស់ដឹងនៃពួកសត្វទាំងឡាយនបតកៈពួកខ្លះមានបិយង្ករមេតាឧត្តរមេតាធម្មកុត្តាផស្សមតាជាដើមក៏មានពោលនៅក្នុងព្រះតកថាថាពួកនឹងបានសម្រេចមគ្គផលមានន័យថាត្រសម្រាប់បតិផលហ្នឹងទៅក៏ហើយអញ្ចឹងបិយង្ករមេតាយើងដឹងហើយជាកំណើតពួកនឹងដូចប្រែដែលរើសអេស៊ីមាននៅក្នុង3ដកលេខ29នឹងយុទ្ធនកាយឧត្តរមេតាធម្មកុត្តាបសមតាជាដើមអញ្ចឹងពួកទាំងអស់ហ្នឹងក៏បានសម្រេចមគ្គផលដែរពួកទាំងអស់ហ្នឹងក៏បានសម្រេចមគ្គផលចេយខចេតកាបេរកសចេតកាបេវេនិកបេតាបេប្រតតពិតាបេអេថសង្ហេតាតថាបិក៏បីឃើញថាសំបីកំណើតជាពួកខ្លះសំបីកំណើតអរិយទឹកពួកខ្លះមានកប្រែតពួកខ្លះសំបីប្រត់ធោអរិយព្រោះហើយក្នុងពួកអត្ត
ជាអញ្ចឹងក្នុងបាលីហ្នឹងហើយក្នុងបាលីហ្នឹងបាននិយាយច្បាស់ហើយអញ្ចឹងប្រេតហ្នឹងគឺសង្គ្រោះរដ្ឋាជីវិនបាតកសត្វហើយពួកវិនបាតកសត្វនេះឯងសង្គ្រោះរដ្ឋាជីពួកភូមិទេវតាទេវតាកំណើតពួកនេះឯងកំណើតទៅយ៉ាងក្រមេតាដូចជាកំណើតអុត្តរមេតាដូចជាកំណើតធម្មគុតាដូចជាកំណើតផស្សមតាដែលមាននិយាយបាតកតាអញ្ចឹងបរតតតោបជីវកប្រេតនេះឯកប្រេតវេទនីដែលជាហេតុកប្រេតទេបរតតតោបជីវកប្រេតនេះដែលយើងនិយាយថារស់នៅព្រោះអីអាហើយមានកំណើតដូចជាបេយ៉ង្ករមេតាអញ្ចឹងតតោបជីវកប្រេតគឺយើងឧទ្ទិសបាយនឹងទៅឲ្យតបានបាយនឹងស៊ីមិនមែនទៅបន់ទេអូនជំនឿនៅកណ្ដុងកថាបរមត្តតិអតកថាបរមត្តតិបនីដែលខៃលើប្រត្រៃវិដកលេខ56លេខ56ត្រង់តេរោកុតដសោតបងប្អូនទៅមើលក្នុងអតកថាខុតតកបាថាខៃនៅលើតេរោកុតដសោត3ដកលេខ52នៅក្នុងការឧទ្ទិសនឹងតើព្រះអត្តកថាលោកឲ្យឧទ្ទិសអីគឺឧទ្ទិសទៀនហ្នឹងឯងនៅពេលដែលប្របាទពើមេសាថ្វាយទៀនថាទៀននេះចូលសម្រាប់ដល់ពួកញាតិទាំងឡាយអ៊ីទៀងវោទៀនហ្នឹងឃើញទេអញ្ចឹងបានលោកសំដែងថាអ៊ីទៀងវោញាតិណាំងហោតុសុគតាហោតុញាតិយោអ៊ីទៀងនេះជាបទបញ្ជាក់វិសេសណៈរបស់តៃយធោតៃយធោនេះបាយនេះចូលសម្រាប់ដល់បរតតទៅជីវកប្រែចឹងប្រែតនឹងបានបាយនឹងហូបហ្មងហូបទៅមានពលឹងដូចជាមាសពេលថ្វាយសម្ពុតគឺអទិសសម្ពុតហ្នឹងសម្ពុតនេះចូលសម្រាប់ដល់ញាតនោះញាតនឹងអនុមោទនីទៅអនុមោទនីត្រែកទៅចូលបានមកខ្លួនឯងនឹងកើតទៅជាសម្ពុតទឹកហ្មងអទិសទឹកទឹកនឹងក្លាយជាស្រះបោករណីក៏ផឹកចញ្ជក់ទៅអញ្ចឹងកំណើតពួកនឹងជាកំណើតពួករាប់ថាជាភូមិទេវតាប៉ុន្តែការបរិភោគអាហារត្រូវអាស្រ័យការឧទ្ទិសឲ្យតាមរយៈព្រះសង្ឃឬបុគ្គលដែលមានសិលនឹងបរតតោបជីវកប្រេតហ្នឹងអញ្ចឹងបរតតោបជីវកប្រេតនេះរដ្ឋថាជាពពួកទេវតាក្នុងកំណើតជាវិនបាតកសត្វនៅក្នុងជាភូមិទេវតាហ្នឹងគឺជាសេចក្តីបញ្ជាក់ច្បាស់នៅក្នុងទំព័រ302ក្នុងគម្ពីរបរមត្តទីបនីសង្ឃៈមហាដីកាអញ្ចឹងយើងមើលជាច្រើននៅក្នុងទីនេះស្អីជីវិនបាតកៈហើយលោករាប់នៅក្នុងនោះលោករាប់ទាំងអស់នេះភូមិសតាណាញ់វិនបាតកៈសូរានាំងនេះលោករាប់ថាពពួកសត្វភូមិទេវតាដែលមានឫទ្ធិដូចជាអលវកយៈសាតាករៈហេមវតយៈដែលកើតឡើងហើយក្នុងវិមានដែលតាំងនៅលើដើមឈើខ្លះតាំងនៅលើភ្នំខ្លះដែលជាប់ជាមួយនឹងផែនដីរដ្ឋថាជាភូមិទេវីឃើញទេយេលោកេពលិហរណេនវសេនពោជនិយទេនយខបិវិចន្តិពពួកទេវតាទាំងឡាយឯណាតែគេហៅថាជាយៈព្រោះគេត្រូវបូជាដោយអំណាចនាំមកនៅបាលីកម្មក្នុងលោកអញ្ចឹងក្នុងលោកគេធ្វើបាលីកម្មដូចយើងយកសំណែនសែនទៅសែនដើមឈើទេវតាដើមឈើអញ្ចឹងអានឹងគេហៅថាបាលីជាបាលីកម្មនេះលោកសំដែងក្នុងបដិការ
យេបណៈភមតិវៈចិត្តាបិសមណាអត្តណោបញ្ញិបតតសកសជិភកសខសអភវិកិច្ចជីវកបតាវិចរន្តិពួកភមតិវតាចិត្តខ្លះដែលអត់មានបុណ្យត្រូវបានសោយនៅសម្បត្តិដែលកើតឡើងហើយតែងតែត្រាច់ទៅរស់នៅដោយវេទនាកិច្ចជីវកបតានេះរស់នៅដោយវេទនាតេតេសង្ឃមតិការនឹងភមតិវានឹងប្រំប្រៈបរិស័យជាសុបរិបណ្ណតាភមេទេវាសេតានិសតាតេអថេនភមសិតានិមិនេះលោកបញ្យលអំពីអាស្រ័យភមទេវតានេះអញ្ចឹងទាំងអស់នឹងឯងលោករាប់មករហូតលោកបញ្យលរហូតជាប់តាក់ទងនឹងវិនបាតកសត្វនេះនេះដែលជាប់តាក់ទងវិនបាតកសត្វចឹងអាចលោកបញ្យលថាម៉េចនេះលោកបញ្យលនេះយើងមើលកន្លែងនេះតេបណៈគមសម័យពេវិអន្តោគមមេវាវិវត្តថេនវិវសតវៈពួកហ្នឹងរស់នៅចិត្តស្រុកភូមិក៏មានរស់នៅក្នុងភូមិក៏មានរស់នៅទីកតាវិលក៏មានគៀមវេស័យហិឆត្តិតានិផតសត្តពវៈខច្ចមច្ចមង្សាទីនិប្រយេសត្វាវិការដែលស្វែងរកនៅវត្ថុតឡាយមានបាយមាននំស្ដៅមានរបស់គូតំពីមានត្រីមានសាច់តែអ្នកស្រុកតឡាយបោះហើយគេស្វែងរកហ្នឹងតានិអលពតវៈប៉ះសិនបើរើមិនបានឃើញទេទីរកេវាកលៀននេវាផលិតវាវាសកោនតោបណិអញ្ញេពិមនុស្សេទេសិតវាផលិតវាវាជីវតាំងកេមបែទេបើរើមិនបានទេតែងធ្វើក្មេងឲ្យវាឈឺធ្វើមនុស្សឲ្យឈឺបៀតបៀននេះធ្វើមនុស្សឲ្យឈឺហើយកាលណាដែលមនុស្សឈឺទៅមនុស្សនឹងយល់សំណែនទៅសែនពួកនឹងទៅពួកនឹងរស់នៅដោយសារចិញ្ចឹមជីវិតព្រោះគេសែនសំណែននឹងឯងព្រោះពួកនឹងបៀតបៀនតែខ្មៃយើងហៅថាខ្មោចធ្វើហៅថាអមនុស្សធ្វើអញ្ចឹងក្នុងចំណុចនេះលោកបញ្យល់អស់ហើយយករហូតលោកបញ្យល់រហូតដល់ទៅបរតតោបជីវកានេះនេះលោកនិយាយច្បាស់កន្លែងនេះតែរត់បញ្ចូលជាភូមិទេវតាអញ្ចឹងគឺអ្នកសួរសំណួរគឺបងស៊ីនឿនស៊ីនឿនសំបងជ្រាបថាមាននៅក្នុងបរមត្តទីបនីសង្ឃមហាដីកាត្រង់ទំព័រ302អញ្ចឹងបងណាហើយសភៅនឹងមានតែមួយភាគទេទៀតសភៅនេះមានមួយភាគនេះគឺ1000ទំព័រជាងដែរខ្ញុំបកណាខ្ញុំបានបោះពុំចាញ់ជាសភៅរួចហើយបោះពុំចាញ់ជាសភៅរួចហើយជាភាសាបាលីសុទ្ធនឹងសូមប្រគេនជារៀបជូនប៉ុណ្ណេះសូមប្រគល់កម្មវិធីទៅព្រះអង្គគ្រូទៀនកណា